កៅអៅលោកចំទៀវហ៊ុនសេណាតមិនពេញចិត្តចំពោះការតម្លាក់ស្មន្ត្រីនៅកើបាលខណ្ឌច្បារអំពៅ២រូបដោយលោកចំទៀវលើកឡើងបែបនេះបច្ចុប្បន្នការភ័យបារយ៉ាងខ្លាំងលើបណ្ដាញសង្គមនៅពេលថ្មីថ្មីនេះបន្តពីទទួលបានដំណឹងថាតារាចម្រៀងកូនភ្លោះលោកសិនសុភ័ក្តិ និងលោកសុនសភាសត្វថ្ងៃជាមន្ត្រីនគរបាលខណ្ឌច្បារអំពៅត្រូវបានទម្លាក់សារបន្ទោបពីដារាចម្រៀងប្រុសទាំងពីររូបនេះបានយកអៃសិនឋានប្រើខុសគូលការទន្ទឹមនឹងនេះដែរបន្ទោបពីបានເຄើញដំណែងមួយនេះភ្លាមគេបានឃើញថាលោកជំទាវហ៊ុនសីណាតដែលជាប្អូនស្រីបង្កើតរបស់សម្ដេចនាយជូហ៊ុនសែនបានចេញមកធ្វើការបញ្ចេញមតិផ្ទាល់ខ្លួន ទៅលើការតម្លះស័ក្តិមន្ត្រីនគរបាលទាំងពីររូបនេះថាខ្ញុំឆ្ងល់ណាស់ហេតុអីជ្រៀងអប់រំរឿងបົດតាក់តើងនឹងប៉ូលីសចាប់ខ្មាំងទំនើងបើមិនឲ្យពាក់ឯស្ថានប៉ូលីសឲ្យពាក់អាវស្អីទៅវិញខ្ញុំដូចមិនយល់ទេគួរតែហៅពួកគាត់ទៅណែនាំនឹងបឋានអ្វីខុសអ្វីត្រូវហើយជួយសង្គមសោះមិនជួយលើកស្ទួយបែជាប្រកាន់ខុសតំណែងចុះគេថតផ្សេងៗមិនចាំចាប់ផង គាត់ធ្វើប៉ូលីសផងគាត់ជាអ្នកសិល្បៈផងហើយគាត់មានគណិតអប់រំចង់ដាស់ទឿនខ្មែងៗទំនើងសោះបែជាខុសទៅវិញខ្ញុំអត់ចូលសោះសូមរំលឹកផងដែរថានៅការពីកន្លងទៅមន្ត្រីអ្នកក្បាលខណ្ឌច្បារអំពៅទាំងពីរបានជើកអៃសនឋានប្រើខុសគោលការគឺយកទៅថត់ប័ត្រចម្រៀងដែលមានចំណងជើងថាមុខសញ្ញា ហើយបទនេះដែរគឺជាបទជំនាញមួយដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសមណៈមហាជជនបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបានសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា